ពិតជាមិនសរសើរមិនបានខណៈដែលកំពុងតែមានបញ្ហាក្នុងគ្រួសារយ៉ាងណាក្តីតែអ្នកស្រីត្រីដានានៅតែធ្វើរឿងមួយនេះកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2000កន្លងទៅថ្មីៗនេះលោកហ៊ីងបញ្ញរិទ្ធហៅពូម៉ៅនិងអ្នកស្រីត្រីដានាមានបញ្ហារកម្មរកុសក្នុងគ្រួសារដល់ថ្នាក់ពូម៉ៅឡាយវីដេអូរៀបរាប់រឿងរ៉ាវជាច្រើនដែលលាក់ទុកនៅក្នុងចិត្តដោយក្នុងកាលឡាយនោះពូម៉ៅបានលើកឡើងថាលោកស្រីត្រីដានាមិនដែលជួយខាងឪពុកម្ដាយក្មេកពូលគឺខាងសាច់ថ្លៃរបស់ពូម៉ៅនោះទេហើយមិនដែលទុកកិត្តិយសមុខមាត់ឲ្យប្ដីផងដែរនឹងមានរឿងជាច្រើនទៀតដែលពូម៉ៅបាននិយាយនៅក្នុងកាលឡាយនោះដែលធ្វើឲ្យលោកស្រីត្រីដានាទ្រាំមិនបានក៏បានឡាយវីដេអូឆ្លើយតបទៅពូម៉ៅវិញដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ថារូបគាត់បានធ្លាប់ជួយគ្រួសារខាងស្វាមីច្រើនណាស់ដែរក្នុងនោះមានទាំងជូនខ្សែកពេជ្រខ្សែដៃពេជ្រនាឡិកាពេជ្រមាសទាំងដំឡើងជូនដល់ឪពុកម្ដាយក្មេកនិងបានធ្វើបន្ទានជូនដល់ឪពុកម្ដាយក្មេកអស់លុយទាំងពាន់ថែមទៀតផងដែលឡៃបើទោះបីជាមានរឿងរកម្មរកុសនៅក្នុងគ្រួសារយ៉ាងណាក្ដីស្រាប់តែថ្មីៗនេះលោកស្រីត្រីដានាក៏បានបង្ហោះសារមួយដែលធ្វើឲ្យអ្នកគាំទ្រពេញចិត្តទៅនឹងទាំងវើរបស់អ្នកស្រីយ៉ាងខ្លាំងដែលក្នុងនោះអ្នកស្រីបានរៀបរាប់ថាទោះជាខ្ញុំកំពុងតែមានបញ្ហាគ្រួសារយ៉ាងណាក្តីក៏ខ្ញុំនៅតែបន្តចែកអំណោយនិងធ្វើមនុស្សធម៌ណាបងប្អូនជួបគ្នាឆាប់នៅក្នុងខេត្តស្វាយរៀងក្នុងការចែកអំណោយជាង200គ្រួសារដោយចំណាយទឹកប្រាក់ប្រហែល10,000ដុល្លារហើយបងប្អូនសូមកុំបារម្ភខ្ញុំនៅតែបន្តធ្វើមនុស្សធម៌និងចែកបុណ្យទៅកាន់បងប្អូនខ្មែរទាំងអស់កំពុងជួបការខ្វះខាតជារៀងរហូតពីព្រោះមានមនុស្សជាច្រើនរងចាំខ្ញុំជួយបើទោះជាខ្ញុំមិនបានជួយច្រើនក៏ខ្ញុំបានជួយផ្នែកតូចដែលជាសទ្ធាជ្រះថ្លារបស់ខ្ញុំដែរបន្ទាប់ពីបានឃើញបែបនេះមានបងប្អូនមួយចំនួនបានចូលទៅខមមិនអបអរសាទរនិងសរសើរទៅដល់ទឹកចិត្តរបស់អ្នកស្រីដែលអ្នកខ្លះបានលើកឡើងថាចិត្តល្អណាស់លោកស្រីត្រីដានាស្អាតទាំងរូបកាយស្អាតទាំងចិត្តគំនិតខ្ញុំសូមសរសើរដល់លោកស្រីដានាដែលមានចិត្តសប្បុរសធម៌ជួយដល់ជនក្រីក្រអ្នកខ្លះទៀតលើកឡើងថាធនធានមនុស្សល្អដូចប្អូនម៉ៅមិនងាយរកបានទេសូមប្អូនត្រីដានាកុំលែងគាត់អីខ្ញុំចង់ឃើញអ្នកទាំងពីរស្រឡាញ់គ្នាដូចពីមុនវិញហើយពលរដ្ឋទូទាំងប្រទេសមិនចង់ឲ្យពួកគាត់មានទំនាស់បែកបាក់គ្នានោះដែរត្រូវគ្នាវិញទៅប្អូនអាណិតគាត់ខ្ញុំប្រើពាក្យអាណិតគាត់នេះមិនមែនដូចអ្នកខ្លះថាខ្លួនក្រីក្រសោះមិនអាណិតខ្លួនឯងទៅអាណិតអ្នកមានឬអង្គញាទៅវិញតាមពិតការអាណិតអសូរគឺជាទឹកចិត្តនិងមនោសញ្ចេតនារបស់មនុស្សចំពោះធនធានមនុស្សល្អដូចអ្នកទាំងពីរអ្នកខ្លះទៀតលើកឡើងថាល្អណាស់អូនស្អាតណាស់ស៊ូស៊ូបងយល់ពីអារម្មណ៍មួយនេះព្រោះបងជួបរួចហើយអ្នកខ្លះទៀតលើកឡើងថាអរគុណបងស្រីដែលមានចិត្តល្អចរិយាល្អចរិតល្អរូបល្អនិយាយល្អជាមនុស្សក្នុងសុបិនរបស់ខ្ញុំគ្រាន់តែចូលចិត្តមើលក៏មានសេចក្តីសុខនិងមានពាក្យខមមិនជាច្រើនទៀតដែលសត់សឹងតែបង្ហាញនៅការសរសើរទៅដល់ទឹកចិត្តរបស់លោកស្រីត្រីដានាថាជាមនុស្សល្អកម្ររកបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា